ក្រោយទទួលដំណឹងអាកាសយានិញទាំងពីររូបបាត់បង់ជីវិតអ្នកនាងចន្ទច័ន្ទលក្ខណាចេញមុខលើកឡើងថាមិនដឹងមុនគាត់ផុតតើពិបាកយ៉ាងណាទេកាលពីថ្ងៃទី12ខែកក្កដាបាត់តាហេតុធ្លាក់ឧធម្មភកច្ចៈក្នុងភូមិសាស្ត្រជួរភ្នំក្រវាញបានបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្នុងចំណោមមហាជនព្រោះតែបារម្ភពីសុវត្ថិភាពអាកាសយានិញទាំងពីរនាក់ដែលបានអាស្រ័យលើឧធម្មភកច្ចៈក្នុងកន្លងពេលនោះយ៉ាងណាមិញជាការសោកស្ដាយយ៉ាងខ្លាំងព្រោះអាកាសយានិញទាំងពីរនាក់នោះត្រូវបានរាយការណ៍ថាបានបាត់បង់ជីវិតទៅហើយកាលពីថ្ងៃទី29ខែកក្កដានេះអាកាសយានិកម្នាក់មានឈ្មោះខេងឆៃយុទ្ធត្រូវបានគេប្រទះឃើញថាបានបាត់បង់ជីវិតនៅកៅអីយន្តហោះបន្ទាប់មកនៅថ្ងៃទី30កក្កដានេះសាកសពរបស់អាកាសយានិកម្នាក់ទៀតដែលមានឈ្មោះថាសុនផល្លាបានគេរកឃើញថាបានស្លាប់នៅចម្ងាយប្រមាណ210ម៉ែត្រពីកន្លែងធ្លាក់យន្តហោះផងដែរយោងតាមការជូនដំណឹងពីក្រសួងការពារជាតិកាលពីថ្ងៃទី30ខែកក្កដានេះបានឲ្យដឹងថាព្រឹកនេះវេលាម៉ោង 10:30 នាទីក្រុមការងាររករកនិងសង្គ្រោះរបស់ក្រសួងការពារជាតិបានរកឃើញសាកសពអាកាសយានិក2នាក់គឺអាកាសយានិកសុនផល្លាដែលនៅចម្ងាយប្រមាណ210ម៉ែត្រពីឧធម្មភកច្ចៈដែលបានបាត់បង់ការតាក់ទងកាលពីថ្ងៃទី12ខែកក្កដាឆ្នាំ2024ក្នុងបេសកកម្មហ្វឹកហ្វឺននៅចំណុចឃុំថ្មដាស្រុកវាវែងខេត្តពោធិ៍សាត់ពេលនេះក្រុមការងាររករកនិងសង្គ្រោះមិនទាន់អាចបញ្ជូនសាកសពតាមឧធម្មភកិច្ចមកកាន់ទីបញ្ជាការបានទេដោយសារមេឃកំពុងភ្លៀងខ្លាំងនៅតំបន់នោះក្នុងនោះផងដែរគេក៏បានឃើញតារាសម្ដែងអ្នកនាងចន្ទច័ន្ទលក្ខណាក៏បានបង្ហោះនៅចម្រៀងមួយបទនិពន្ធជូនអាកាសយានិកទាំងពីររូបដែលបាត់បង់ជីវិតដែលបទចម្រៀងមួយបទនេះពិតជាពីរោះដាប់ហើយពិតជាចង់ស្រក់ទឹកភ្នែកទៅតាមអត្តន័យដ៏អន្លង់អន្លូចរៀបរាប់ពីការធ្លាក់យន្តហោះនៅពេលដែលបាត់បង់ជីវិតរបស់អាកាសយានិកទាំងពីររូបនេះដោយអ្នកនាងចន្ទច័ន្ទលក្ខណាលើកឡើងបែបនេះថាបទទទួលដំណឹងដល់សានក្រៀមក្រំនេះនិពន្ធទំនុកតាមលំនាំដើមនិងដឹកនាំផលិតបណ្ឌិតអេងកេងឈុនសម្រួលបទភ្លេងលោកលីប៉គឹមបច្ចេកទេសសំឡេងលោកស៊ីវសុកខឿនលំនាំបទវិបដិសារីសំផស្សភូងច្រៀងដោយកញ្ញាផនស្រីខួយកាត់តវីដេអូលោកណុងវណ្ណេផ្នែកអក្ខរាវិរុទ្ធលោកសុំសំអានខ្ញុំសូមចូលរួមសោកស្ដាយនិងចូលរួមរំលែកទុក្ខជាមួយក្រុមគ្រួសារសពដោយក្តីសង្វេគនិងក្រៀមក្រំជាទីបំផុតសូមដួងវិញ្ញាណក្ខន្ធបងប្រុសសុនផល្លានិងប្អូនប្រុសខេងឆៃយុនបានទៅកាន់សុគតិភពកំបីឃ្លៀងឃ្លាតឡើយអ្នកនាងចង់ចាន់លក្ខណាបានបង្ហោះវីដេអូសម្ដេចកតេបណ្ឌិតបុណ្ឌនីហ៊ុនសែនទេស៊ូព័រមានក្រោយរកឃើញសពអាកាសយានិកលោកសុនថ្លាដែលបង្ហាញការយកចិត្តទុកដាក់ខ្ពស់របស់ថ្នាក់ដឹកនាំដោយភ្ជាប់ជាមួយនឹងសំណេរបែបនេះថាមិនដឹងថាមុនគាត់ផុតតើគាត់ពិបាកយ៉ាងណាទេខ្លោចចិត្តណាស់យ៉ាងណាក៏សូមអរគុណនិងកោតសរសើរដល់ក្រុមការងាររករកនិងសង្គ្រោះរបស់ក្រសួងការពារជាតិអគ្គបញ្ជាការកងទ័ពជើងអាកាសកងទ័ពជើងគោកយុទ្ធភូមិភាគទី5គណៈបញ្ជាការខេត្តដែលបានបំពេញភារកិច្ចក្នុងប្រតិបត្តិការរករកនិងសង្គ្រោះនេះប្រកបដោយការទទួលខុសត្រូវនិងភាពអង់អាចជាមួយនឹងការជូនដំណឹងនេះក្រសួងការពារជាតិសូមចូលរួមរំលែកទុកយ៉ាងក្រៀមក្រំបំផុតជាមួយក្រុមគ្រួសារសពការពលីជីវិតរបស់អាកាសយានិកទាំងពីររូបនេះគឺជាការបាត់បង់នៅធនធានមនុស្សរបស់កងយុទ្ធពលខេមរៈភូមិន្ទជាពិសេសកងទ័ពជើងអាកាសដែលគួរឲ្យសោកស្ដាយបំផុត